សួស្តីអស់លោកស្រីនាងកញ្ញាដែលនិយមតាមដានសម្ដាប់និងទស្សនាវីដេអូនៅក្នុង Channel ខា Technology ជាទីគោរពនិងជាទីរាប់អានបាទថ្ងៃនេះខ្ញុំបានមានសេចក្តីសន្និរីរាយនិងមានវីដេអូមួយចង់ចែកចម្លែកបងប្អូនអ្នកទាំងអស់គ្នាទុកគ្រាន់ជាចំណេះដឹងតាក់ទងទៅនឹងបច្ចេកវិទ្យានិងការជួសជុលរថយន្តក៏ប៉ុន្តែអ្វីដែលខ្ញុំចង់បាននោះគឺខ្ញុំមានអ្វីថ្មីចែកចម្លែកបងប្អូនជារៀងរាល់ថ្ងៃយ៉ាងមួយទៀតគឺអ្វីដែលបងប្អូនត្រូវធ្វើបន្ទាប់នោះគឺសូមបងប្អូនជួយចែករំលែកនៅចំណេះដឹងនេះទៅមនុស្សតគ្នាឲ្យបានដឹងដោយអ្វីដែលខ្ញុំបានចែករំលែកទៅបងប្អូនអរគ្នាបាទថ្ងៃនេះវីដេអូដែលខ្ញុំចង់បង្ហាញឲ្យលោកស្រីនាងកញ្ញាគឺតាក់ទងទៅនឹងបាទ Toyota បាទ HILUX REVO បាទ Rally ឆ្នាំ2019គឺចេញសញ្ញា ABS នេះបងប្អូនណាបាទនេះចេញ ABS ហើយនឹងសញ្ញារអិល warning light បាទឥឡូវនេះគឺរថយន្តយើងបានបញ្ឆេះរួចរាល់ទៅហើយក៏ប៉ុន្តែវា alert បាទភ្លើងនេះគឺឡើងនៅក្នុងតាបឡូនេះបញ្ជាក់ថាប្រព័ន្ធហ្វ្រាំងតាក់ទងនឹងសុវត្ថិភាពគឺ ABS របស់យើងមានបញ្ហាដូច្នេះខ្ញុំក៏អត់ទាន់ដឹងថាវាមានបញ្ហាអ្វីដែរមានតែទាមទារឲ្យយើង connect បាទកុំព្យូទ័រឬក៏ GTS ឬក៏ Attitude ដើម្បីធ្វើការ check មើលលេខកូដតើវាតាក់ទងទៅនឹងបញ្ហាអ្វីនៅក្នុងប្រព័ន្ធប្រាំង ABS របស់យើងដឹងហើយថាប្រព័ន្ធប្រាំង ABS គឺជាប្រព័ន្ធប្រាំងមួយដែលសម្រាប់គ្រប់គ្រងនិងរក្សានៅប្រព័ន្ធប្រាំងឲ្យយើងមានសុវត្ថិភាពបាទឬគេហៅថាទប់លំនឹង VSC ឬក៏ ABS track នេះឯងបាទឥឡូវនេះដោយសារតែឡាននេះរថយន្ត Revo HILUX REVO ឆ្នាំ2019 Rally នេះមានបញ្ហាទាក់ទងនឹង ABS បាទវានៅពេលដែលមានបញ្ហាទាក់ទងនឹង ABS វានឹង alert លេខកូដសុំទោស alert ភ្លើង check warning light បាទនៅក្នុងតាបឡូដូចដែលខ្ញុំបានបង្ហាញដល់អ្នកនរគ្នានេះបាទដូច្នេះឥឡូវនេះខ្ញុំបាន connect GTS រួចហើយដើម្បីធ្វើការ check មើលនៅលេខកូដថាតើមានបញ្ហាអ្វីតាក់ទងនឹងប្រព័ន្ធ ABS ឬក៏ track របស់យើងបាទឥឡូវយើងមើលទៅរបៀបទាំងអស់គ្នាបាទឥឡូវនេះខ្ញុំកំពុងតែ connect កុំព្យូទ័របាទសូមអរគុណយ៉ាងច្រើនចំពោះបងប្អូនចំណាយពេលវេលាតាមដានទស្សនាវីដេអូនៅក្នុង Channel ខា Technology ហើយសូមបងប្អូនអ្វីដែលបងប្អូនចង់ជួយខ្ញុំនេះគឺបងប្អូនគ្រាន់តែចែករំលែកនៅចំណេះដឹងដោយដែលខ្ញុំបានចែករំលែកទៅអ្នកនរគ្នានេះគឺជួយចែករំលែកទៅមនុស្សតគ្នាបានដឹងដើម្បីទុកគ្រាន់តែចំណេះដឹងក្នុងការឬក៏ជាចំណេះដឹងមួយសម្រាប់បងប្អូនទាំងអស់គ្នាផងដែរបាទខ្ញុំចែករំលែកបងប្អូនទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចចែករំលែកទៅមិត្តភ័ក្តិអ្នកដទៃឬក៏បងប្អូនដែលស្រឡាញ់បន្តទៀតផងដែរបាទហើយខ្ញុំសង្ឃឹមទុកថាបងប្អូនប្រកាសជាជួយចែករំលែកនៅវីដេអូនេះឲ្យបានច្រើនផងដែរបាទឥឡូវនេះខ្ញុំបានសូមធ្វើការ connect កុំព្យូទ័រតែម្ដងបាទ connect មើលតើបញ្ហា ABS នេះគឺតាក់ទងទៅនឹងអ្វីបាទមានបញ្ហាអ្វីដែរបាទសូមអធិស្ឋានដោយសារតែកុំព្យូទ័រនេះរៀងដើរយឺតបន្តិច
បាទឥឡូវនេះគឺលេខកូដរបស់យើងគឺបានសូមកហើយបាទលេខសូកូដរបស់យើងនេះគឺប្រាប់ថាខ្ញុំហៅឡើងនៅកន្លែង Q ហ្នឹងគឺប្រាប់ថា C1405 គេដាក់ថា open or sort in from speed sensor air has secret បាទអញ្ចឹងគេប្រាប់ថាបាទដាច់ខ្សែបាទដាច់ខ្សែឬក៏ short circuit បានន័យថាព័ន្ធសេមានៅក្នុងហ្នឹងបាទត្រង់ speed sensor air has circuit អញ្ចឹងតទៅនឹង speed sensor តទៅនឹង sensor ABS កង់មុខស្ដាំបាទឥឡូវនេះតើបងប្អូន check ទៅមើលតើវាពិតប្រាកដមែនអត់បាទបាទនេះគឺដាច់ខ្សែបាទនេះគឺដាច់ខ្សែដូចអ្វីដែលនិយាយថាបាទនេះគឺដាច់ខ្សែបាទទៅហើយបាទគឺកដោខាំបាទកដោខាំបាទដាច់ខ្សែទៅហើយដូច្នេះខ្ញុំនឹងធ្វើការតខ្សែនេះឡើងវិញបាទតខ្សែឡើងវិញបាទនៅរៀងចំណុចខ្សែឡើងវិញតើភ្លើងនៅក្នុងកាបឡូបាទទេបាទដូច្នេះសូមបងប្អូនរងចាំទស្សនានៅពេលខ្ញុំតខ្សែទៅហើយខ្ញុំធ្វើការបង្ហាញបងប្អូនសូមអរគុណសម្រាប់ពេលនេះខ្ញុំបាទសូមជម្រាបបងប្អូនសូមសិនយើងជួបគ្នាទៀតតទៅនឹងពីតតែហើយសូមរងចាំទស្សនា
rồi bây giờ to háiយើងបាត់ភ្លើងហើយបាទបាត់ភ្លើងសញ្ញា ABS ឬក៏រអិលហ្នឹងហើយបាទអញ្ចឹងឥឡូវមិនជឿខ្ញុំបើកសក់បាត់សក់អស់ហើយខ្ញុំបើកសក់អស់នេះមើលមកទៀតនេះអូខេឥឡូវវាចេញហើយអញ្ចឹងទីទៀតខ្ញុំដេរវាឆេះបាទបាត់អស់ហើយបាទអញ្ចឹងទីទៀតខ្ញុំចូលទៅកន្លែងលេខកូដដើម្បី clear លេខកូដឲ្យបងប្អូនមើលណា clear លេខកូដវានៅតើលេខកូដវានៅក្នុង current ឬក៏នៅក្នុង history ទៀតបាទអូខេអញ្ចឹងបងប្អូនរងចាំស្ដាប់រងចាំទស្សនាខ្ញុំនឹងចូលដល់សេរីអញ្ចឹងបាទយើងចូលទៅកាន់ ABS ដើម្បីមើលលេខកូដវាតើវាដូរពី current ទៅ history នោះបាទឥឡូវដូរនេះពី current បាទទៅ history នេះបាទឥឡូវខ្ញុំ clear លេខកូដទៅ clear ចេញវានៅ history ថ្មីត្បិតតែវាក្នុងតាប់ឡូវាបាត់មែនតែវាមើលកុំព្យូទ័រវានៅក្នុងលេខជាប់លេខកូដប៉ុន្តែវានៅក្នុង history អញ្ចឹងដើម្បីនេះយើង clear វាអស់ទៅបាទឥឡូវបាត់អស់ហើយអញ្ចឹងយើងចូលដល់ tally ដើម្បីយើងមើលវាទិន្នន័យវាបាទអរគុណច្រើនចំពោះការទស្សនារបស់លោកស្រីនាងកញ្ញាជួបគ្នានៅវីដេអូ